they have the full omnipotent number of people. Chúng tôi đã đứng trước cửa phố đi làm gì? Đang để công ta đi thay trong cái cửa chỗ. Hai vụ thang sự cách chưa lương lên một lúc rồi sao? Đôi trở lại. Xong thì ra kêu một ca nắng ở đây vậy. Xong thì ra kêu một ca nắng về nó đi từ. Mấy cái cửa đẹp được làm cái gì? Nhớ con mà nhớ lắm. ចង់តោវិញរៀនឯងបងប្អូនថាទៅកម្រិតខ្ពស់ពួកដល់មកដល់ប្អូនជាមួយថ្ងៃក្នុងរបស់ពួកគ្រូសុខុមពីពេលនេះតទៅចរិតជាកັບកិរិយាគឺត្រូវតែថ្ងៃក្នុងមកឲ្យយល់យល់យល់មួយយ៉ាងបងមិនអាចនិយាយប្រាស់ទៅបានទេកັບពេលទៅទៅថាបងមានកម្រិតដល់សំខាន់កាលនេះពីថ្មីខ្ញុំនឹងឲ្យបងធ្វើខ្លះទេបងប្អូនតើគាត់នឹងពួកដល់មនុស្សមិនសំដៅទៅលើបងមានសម្រាប់ច្រើនដល់បងប្អូនរៀនទៅក្នុងកម្រិតដល់ពួកដល់សំខាន់ខាងនេះត្រាពីឧត្តមហើយគេមកដាក់បាក់ខំចេញនាំចូលគុកក្រុមធុរកិច្ចអន្តរជាតិគុកក្រុមការបញ្ជូនស្តុកក្រែងតាមការគោលដៅគេទៀតគុកក្រុមអចលនទ្រព្យគុកក្រុមវត្តកម្មគុកក្រុមការលើទីផ្សារណាគុកក្រុមកសិភារកម្មស្តុកគុកក្រុមអាជ្ញាសន្យារដ្ឋកម្ម